សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងពិភាក្សាអំពីពាក្យ you are welcome ដែលលោកអ្នកទាំងអស់គ្នាធ្លាប់ឃើញជាញឹកញាប់ហើយពាក្យ you are welcome ហើយអ្នកខ្លះក៏ចេះប្រើច្បាស់អ្នកខ្លះក៏មិនទាន់សូវច្បាស់ថ្ងៃនេះខ្ញុំសូមលើកយកពាក្យនឹងមកពិភាក្សាគ្នាហើយអ្វីដែលពិភាក្សានឹងមាន3ចំណុចចំណុចទី1តើតើពាក្យ you are welcome នឹងមានន័យថាម៉េចហើយទី2តើតើពាក្យ you are welcome នឹងប្រើប្រាស់នៅពេលណាហើយប្រើដើម្បីអ្វីហើយនឹងទី3តើមាន clear clone ផ្សេងទៀតណាដែលមានន័យដូច you are welcome មានន័យថាអង់គ្លេស different way to say you are welcome អូខេអញ្ចឹងយើងទៅចែកគ្នាជាមួយគ្នាអញ្ចឹងពាក្យ you are welcome តើប្រែជាខ្មែរថាម៉េចណា you are welcome តើប្រើជាខ្មែរថាម៉េចអញ្ចឹង you are welcome គឺជាពាក្យមួយដែលបង្ហាញអំពីក្តីរីករាយនិងការពេញចិត្តក្នុងការជួយអ្នកដទៃនៅពេលដែលយើងជួយគេហើយគេអរគុណយើងយើងប្រាប់ថាខ្ញុំរីករាយនឹងការជួយអ្នកខ្ញុំសប្បាយចិត្តក្នុងការជួយអ្នកឬក៏មិនអីទេមិនបាច់អរគុណអីទេឧទាហរណ៍អញ្ចឹងណាក្នុងភាសាខ្មែរយើងអាចប្រើណាគ្មានគុណស្រ័យអីទេឬក៏មិនបាច់គុណស្រ័យអីទេមិនបាច់អរគុណទេអញ្ចឹងទៅឬក៏មិនអត់អីទេអរគុណអញ្ចឹងទៅអញ្ចឹងពាក្យហ្នឹងបកប្រែ you are welcome ហ្នឹងបកប្រែថាស្វាគមន៍អ្នកជានិច្ចណាស្វាគមន៍អ្នកជានិច្ចចង់មានន័យថាមិនអីទេបើសិនជាមានបញ្ហាថ្ងៃក្រោយអាចពឹងខ្ញុំបានទៀតឬក៏អ្នកអាចមករកខ្ញុំបានទៀតបើសិនជាមានបញ្ហាអីថ្ងៃក្រោយអញ្ចឹងណាអញ្ចឹង you are welcome មួយទៀតគឺបង្ហាញអំពីការរីករាយក្នុងការជួយអ្នកដទៃណាឬក៏មានន័យថាខ្ញុំរីករាយក្នុងការជួយអ្នកអូខេអញ្ចឹងអរគុណច្រើនខ្ញុំរីករាយក្នុងការជួយអ្នកអូខេហើយមួយទៀតបើប្រែថាអត់មានបញ្ហាអីទេក្នុងការជួយអ្នកនោះអញ្ចឹងណាអញ្ចឹងក្នុងការជួយនេះខ្ញុំអត់មានបញ្ហាអីទេនេះអូខេអញ្ចឹង you are welcome អូខេអញ្ចឹង you are welcome ដដែលតើប្រើនៅពេលណាហើយប្រើដើម្បីអ្វីអូខេអញ្ចឹងពាក្យ you are welcome គឺជាពាក្យបង្ហាញអំពីការទទួលយកនៅការដឹងគុណមានន័យថាគេដឹងគុណយើងគេអរគុណយើងអញ្ចឹងយើងបង្ហាញនៅការទទួលការដឹងគុណនឹងថាអូខេ you are welcome អញ្ចឹងមានន័យថាយើងបង្ហាញពីការដឹងគុណការទទួលនិងការដឹងគុណរបស់គេណាទី2គឺបង្ហាញនៅក្តីរីករាយនឹងការពេញចិត្តនៃការជួយរបស់យើងចំពោះអ្នកដទៃឬក៏គេនឹងទី3វាជាមូលដ្ឋាននៃការគួរសមណាអញ្ចឹង you are welcome នឹងគឺជាមូលដ្ឋាននៃការគួរសមនៅពេលដែលគេអរគុណយើងគឺយើងគួរសមមួយគេវិញថាមិនអីទេឬអត់បញ្ហាទេឬខ្ញុំរីករាយក្នុងការជួយអ្នកមួយទៀតគឺប្រើប្រាស់ដើម្បីឆ្លើយតបសម្រាប់ការគួរសមទៅនឹងការអរគុណនៅពេលដែលគេអរគុណយើងយើងឆ្លើយតបយ៉ាងម៉េចអ្នកខ្លះអត់មានអត់ចេះឲ្យក្នុងភាសាខ្មែរភាសាចិនមិនបាច់គុណស្រ័យអីទេឬក៏បន្តិចតួចទេមិនធំដុំទេណាឬក៏កុំទៅគិតអីច្រើនអត់បញ្ហាទេណាសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេអញ្ចឹង different way to say you are welcome ឥឡូវមកដល់ចំណុចសំខាន់ហើយថាតើមានរបៀបណាខ្លះដែលនិយាយដោយពាក្យ welcome ដែរព្រោះយើងនិយាយពាក្យ welcome ដដែលទៅវាយូរពេកពេកវាច្រើនពេកអញ្ចឹងណាអញ្ចឹងយើងអាចប្រើពាក្យផ្សេងបានណាឥឡូវយើងមើលជាមួយគ្នាមានច្រើនណាស់របៀបផ្សេងៗទី1គឺយើងថា you are welcome ឬក៏ you are quite welcome ឬក៏ you are very welcome ឬក៏ you are truly welcome ណាយើងប្រើបានដូចគ្នាណា you are welcome ក៏បាន you are quite welcome ក៏បាន you are very welcome ក៏បាន you are truly welcome ក៏បានអូខេយើងវាបង្ហាញពីភាពគួរសមមួយទៀត happy to help បើសិនគេថា thank you គេថាអរគុណច្រើននិយាយថា happy to help ខ្ញុំរីករាយក្នុងការជួយឬក៏និយាយថា I am happy to help យើងនិយាយ happy to help ក៏បានអ្នកខ្លះចូលចិត្តនិយាយកាត់អ្នកខ្លះចូលចិត្តនិយាយវែងអញ្ចឹងណា happy to help ខ្ញុំរីករាយក្នុងការជួយឬក៏ I am happy to help នឹងមានន័យដូចគ្នាជាមួយដូច you are welcome ដែរមួយទៀតគឺ don't worry អញ្ចឹងមិនបាច់បារម្ភអីច្រើនទេណាអត់អីទេកុំបារម្ភអីណាអូបងអរគុណច្រើនអរគុណមែនទែនមិនបាច់កុំបារម្ភ no worry ឬក៏ don't worry about it ណា no worry ឬក៏ don't worry about it មានន័យដូចគ្នាណាមួយទៀតគឺ no worry អមិញ don't worry ហើយនឹង don't worry about it មួយទៀត no worry គឺ don't worry about it សំទោសពីរដងណាអញ្ចឹង no worry ឬក៏ don't worry about it អូខេមួយទៀតគឺ no problem no problem ណាអត់បញ្ហាទេ no problem ហើយឬក៏មួយទៀតយើងបើប្រថាំង no problem more no problem more ជនជាតិអាមេរិកកាំងគេចូលចិត្តប្រើពាក្យ no problem more ហ្នឹងណាអញ្ចឹង no problem ឬក៏ no problem more ដូចគ្នា
Okay, បន្តទៀតយើងក៏អាចនិយាយផងដែរបាទថាពាក្យ not at all not at all ហ្នឹងមកថាអត់មានអីទេឬក៏តិចតួចទេឬក៏គ្មានបញ្ហាអីទេណា not at all ពេលដែលគេអរគុណយើងយើងថា not at all ឬក៏ not a problem not a problem not a problem អាវាមិនអត់មានបញ្ហាអីទេឬក៏អត់បញ្ហា sure no worryបាត់ណាស់អត់មានបញ្ហាអីទេណា sure no worry ពេលគេអរគុណយើងយើងថា sure no worry យើងអាចថា my pleasure ឬក៏ it's my pleasure អូខេអញ្ចឹង my pleasure ក៏បានយើងថា it's my pleasure ក៏បាន it's with my pleasure ក៏បានណាពាក្យឃ្លានឹងប្រើខ្លីតា my pleasure តាទេឬក៏ it's my pleasure ក៏បានwith my pleasure ក៏បានណាបានទាំងអស់ហើយមានន័យដូចគ្នាអញ្ចឹង it's nothing អឺតែវាថាគ្មានអីទេណា it was nothing បើសិនជាយើងនិយាយភ្លាមភ្លាមយើងថា it's nothing អត់មានអីទេឬក៏มันមានបញ្ហាអីទេណា it was nothing វាគ្មានអីទេណាមិនបាច់អរគុណទេមួយទៀត you would have done the same for me you would have the sun done the same for meពេលដែលគេនិយាយអរគុណយើងយើងថាបើអ្នកវិញក៏ធ្វើដូចខ្ញុំអញ្ចឹងដែរអញ្ចឹងណា you would have done the same for me បើអ្នកវិញអ្នកក៏ធ្វើដូចខ្ញុំអញ្ចឹងដែរអញ្ចឹងណាអូខេឥឡូវនេះយើងចូលមើលឧទាហរណ៍មួយចំនួនដែលនឹងការប្រើប្រាស់នៃពាក្យ you are welcome ហ្នឹងអូខេឥឡូវយើងមើលលោក A A គឺជាបុគ្គលិកដែលគាត់ឥឡូវនេះគាត់យករបាយការណ៍ទៅដាក់ជូនប្រធានរបស់គាត់ឬក៏មេគាត់អញ្ចឹងណាអញ្ចឹង I'd like to submit the report អញ្ចឹងខ្ញុំសូមបកគលនៅរបាយការណ៍ជូនបងឬក៏អស់នេះជារបាយការណ៍របស់ខ្ញុំអញ្ចឹងទៅ I'd like to submit the report រួចហើយមេក៏ថា you did a great job you did a great job អ្នកឯងធ្វើការបានល្អណាស់មានថាផ្ដល់បកគលរបាយការណ៍ឲ្យទាន់ពេលហើយធ្វើរបាយការណ៍បានល្អឬក៏ធ្វើការងារបានល្អអញ្ចឹងណា you did a great job អញ្ចឹងអ្នកធ្វើការបានល្អណាស់ទៅក៏ថា thank you so muchខ្ញុំសូមអរគុណយ៉ាងច្រើនអូខេអញ្ចឹងនៅពេលដែលអញ្ចឹងហើយគាត់លោក A គាត់ឆ្លើយទៅវិញថា you are welcome you are welcome ហ្នឹងបើប្រែថាខ្ញុំស្វាគមន៍ជានិច្ចឬក៏មិនអីទេឬក៏នេះជាការងាររបស់ខ្ញុំទេអញ្ចឹងទៅ you are welcome អូខេយើងចូលទៅឧទាហរណ៍ទី2 you can explain you explain so wellយើងសូមឲ្យគាត់បញ្យលរឿងអីមួយអញ្ចឹងគាត់បញ្យលបានល្អងាយច្បាស់ស្រួលចាំអញ្ចឹងណាអញ្ចឹង you explain so well I appreciate it អូខេអ្នកបញ្យលបានល្អណាស់ you explain so well I appreciate it ខ្ញុំI appreciate it នឹងបានថាខ្ញុំអរគុណយ៉ាងច្រើនឬក៏ខ្ញុំ appreciate បើប្រែថាពេញចិត្តឬក៏បើប្រែថាអរគុណអញ្ចឹង I appreciate it ខ្ញុំអរគុណចំពោះការបញ្យលនេះណាស់ឬក៏ខ្ញុំពេញចិត្តនឹងការពន្យល់នេះណាអូខេរួចហើយ B ក៏ឆ្លើយថា it's my pleasure អូខេ it's my pleasure អញ្ចឹង B ក៏ថានេះវាជាការពេញចិត្តរបស់ខ្ញុំឬក៏ប្រែថាខ្ញុំរីករាយណាស់ក្នុងការពន្យល់អ្នកអញ្ចឹងណា it's my pleasure វាជាការពេញចិត្តរបស់ខ្ញុំអត្តន័យដូច you are welcome អញ្ចឹងណានៅពេលដែលគេអរគុណយើងគេពេញចិត្តនឹងការធ្វើរបស់យើងយើងប្រើពាក្យទៅវិញគឺ it's my pleasureវាជាការពេញចិត្តរបស់ខ្ញុំឬក៏ខ្ញុំសប្បាយចិត្តណាស់ឬក៏ខ្ញុំពេញចិត្តណាស់ក្នុងការជួយពន្យល់អ្នកអូខេអូខេឥឡូវយើងតទៅទៀតមានឧទាហរណ៍មួយពីរទៀត here is your breakfast A គាត់ជាអ្នករត់តុកឬក៏ជាអ្នកដែលរៀបចំអាហារពេលព្រឹកឲ្យអញ្ចឹងណាអញ្ចឹងគាត់ថា here is your breakfast គាត់លើកអាហារពេលព្រឹកមកនេះគឺជាអាហារពេលព្រឹករបស់អ្នកឬក៏ប្តីប្រពន្ធអញ្ចឹងព្រលឹមឡើងប្រពន្ធទៅងើបពីគេងប្តីទៅដាំបាយដាំអីធ្វើម្ហូបរៀបចំសម្លបាយនំចំណីរួចហើយមកដល់អូនអូននេះគឺជាអាហារពេលព្រឹក Here is your breakfast នេះគឺជាអាហារពេលព្រឹករបស់អូនរួចហើយប្រពន្ធក៏ថា B នឹងជាប្រពន្ធក៏ថា Look delicious អូមើលទៅតំណងឆ្ងាញ់ណាស់បង Look delicious អញ្ចឹងមើលទៅតំណងឆ្ងាញ់ណាស់ឬក៏មើលទៅតំណងមែនតែនហ្មងណា Many thanks for your helpអរគុណ many thanks អរគុណយ៉ាងច្រើន for your health ចំពោះការជួយរបស់អ្នកមានថាការរៀបចំធ្វើអាហារពេលព្រឹកនិងការដឹកយកមកឲ្យជាងការប្រពន្ធគាត់ពងឈឺឬក៏គាត់ងើបពីក្រែរួយទេអញ្ចឹងប្តីគាត់ធ្វើម្ហូបទៅឲ្យអញ្ចឹងណាអញ្ចឹង many thanks for your health អរគុណច្រើនណាស់សម្រាប់ការជួយធ្វើម្ហូបនេះអូខេរួចប្តីគាត់ថា I am happy to help
ខ្ញុំរីករាយក្នុងការជួយណា I am happy to help ឬក៏ I'm happy to help ទៅសេកាត់ក៏បានទៅសេថ្លៃក៏បានអវែងក៏បានប៉ុន្តែឬក៏មួយទៀតយើងចង់សេថា happy to help មិនថារីករាយក្នុងការជួយអត់មានបញ្ហាទេគេខ្ជិលនិយាយច្រើនអញ្ចឹងណា happy to help ឬក៏ I am happy to help យើងនិយាយអវែងក៏បានយើងនិយាយកាត់ថ្លៃក៏បានដែរអូខេអូខេនៅមួយទៀត your door is fixed យើងហៅយើងស្នើសុំយើងដកផ្ទះហ្នឹងយើងសុំអ្នកជិតខាងឲ្យជួយក្នុងការជួសជុលនៅបង្អួចរបស់យើងណាឲ្យសំទោសទ្វាររបស់យើងព្រោះទ្វាររបស់យើងខូចដល់ពេលហ្នឹងគេជួយជួសជុលឲ្យយើងហើយគេប្រាប់ថា your door is fixed ទ្វាររបស់អ្នកបានជួសជុលរួចហើយ your door is fixed អញ្ចឹងយើងប្រាប់គេវិញថា you are so helpful helpful នឹងបកប្រែថាមានប្រយោជន៍ឬក៏ចង់ប៉ុន្តែកន្លែងនេះបកប្រែថា you are so helpful បកប្រែថាអាអ្នកមានសន្តានចិត្តល្អណាស់ឬក៏អ្នកអ្នកមានសន្តានចិត្តល្អណាស់ក្នុងការជួយធ្វើកិច្ចការរបស់ខ្ញុំអញ្ចឹង you are so helpful ជាទូទៅបកប្រែថាអ្នកមានសន្តានចិត្តល្អឬក៏អ្នកមានចិត្តល្អណាស់ thanks a lot អរគុណច្រើនអរគុណយ៉ាងច្រើនអញ្ចឹងរួចហើយទៅអញ្ចឹងដល់ពេល thank you thank a lot អរគុណយ៉ាងច្រើនរួចហើយ A ក៏ថា don't mention it don't mention it នឹងបកប្រែថាមិនបាច់គុណស្រ័យអីទេឬក៏មិនបាច់អរគុណទេ don't mention it មិនបាច់គុណស្រ័យអីទេឬក៏មិនបាច់អរគុណទេអញ្ចឹងណា don't mention it អរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូម complete ជួយចុច subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត